សូមស្វាគមន៍ចំពោះការចូលមកទស្សនានៅកម្មវិធីដោះស្រាយវិបត្តិតែងសេចក្តីពេលនេះយើងជួបគ្នាសាជាថ្មីម្ដងទៀតហើយហើយលោកគ្រូមានជាសំណួរពីបងប្អូនយើងអ្នកសិក្សាដែលសួរទៅតាមរយៈ YouTube បន្តទៀតនៅក្នុងនោះគឺមានបងប្អូនយើងឈ្មោះថាអេប្អូនណាបងប្អូនស្រីឈ្មោះថាអ៊ីសៃហាគាត់សួរថាក្នុងគណិតសំខាន់យើងចុះបន្តប៉ុន្មានដងវាស្តៀងទៅនឹងលើកមុនដែរប៉ុន្តែវីដេអូមុនរៀងវិញវិញអញ្ចឹងកន្លែងនេះនិយាយឲ្យខ្លីហើយឲ្យងាយស្ដាប់តែម្ដងនៅក្នុងគណិតសំខាន់បើយើងនិយាយទៅថាវាស្ថិតនៅក្នុងការបកស្រាយប្រធានអញ្ចឹងមែនទេនៅក្នុងគណិតសំខាន់គឺស្ថិតនៅក្នុងការបកស្រាយប្រធានអញ្ចឹងការបកស្រាយប្រធាននេះតាមពិតទៅបើសិនជាប្រធានទូទៅបងប្អូនចាំថាបើសិនជាប្រធានទូទៅប្រធានធម្មតាយើងចុះបន្តតែម្ដងដល់សេះឲ្យជាប់សពគ្រប់ម៉ោះច្បាស់ទៀតមិនសួរមានគេចូលទៅដឹងអីយ៉ាងអញ្ចឹងបើសិនជាប្រធានធម្មតាយើងអាចចុះបន្តតែម្ដងហើយបកស្រាយគំនិតសំខាន់ឧទាហរណ៍រហូតដល់ជាប់តែម្ដងហើយចាំចុះបន្តទៅសេះសរុបសេចក្តីតែម្ដងទៅមានន័យថាម៉េចក្នុងគំនិតសំខាន់នេះយើងអាចចុះបន្តតែម្ដងក៏បានដែរអាហ្នឹងប្រធានធម្មតាប៉ុន្តែក្នុងករណីប្រធានបែបសុភាសិតអញ្ចឹងនៅក្នុងករណីប្រធានបែបសុភាសិតយើងអាចចុះបន្តពីរដងបានយើងអាចចុះបន្តពីរដងបានយ៉ាងម៉េចគឺយើងបកស្រាយនៃចំនឹងហើយយើងចុះបន្តម្ដងចាំបកស្រាយនៃធៀបហើយចុះបន្តម្ដងទៀតទៅអញ្ចឹងណាបានពីរដងគណនថានៅក្នុងប្រធានបែបសុភាសិតក៏យើងអាចចុះបន្តបានតែម្ដងក៏បានដែរអានឹងនិយាយភ្ជាប់ឲ្យកុំឲ្យបងប្អូនសួរគេដឹងខ្លួនគេហ៎អញ្ចឹងនៅក្នុងហ្នឹងឧទាហរណ៍ថាយើងបកស្រាយនៃចំរួចហើយយើងបន្តបកស្រាយនៃធៀបទៅបន្តគ្នាតែម្ដងម៉មោះច្មោះម៉េចសង្ស័យមានគេចូលទៅដឹងមែនដឹងអធិស្ឋានផងបងប្អូនដោយសារលោកគ្រូអលក្ខស៊ីច្មោះអញ្ចឹងនៅដល់ពេលត្រូវខ្ជិលត្រូវទាំងហាលទៅវាចេះតែរកក្អកផ្ដាសាយអញ្ចឹងមិញយើងនិយាយដល់ប្រធានបែបសុភាសិតក្នុងករណីប្រធានបែបកំណាបប្រធានបែបកំណាបឧទាហរណ៍ថាកំណាបហ្នឹងវាមានអឺ7ឃ្លាគូនិយាយកំណាបចាស់ចុះព្រោះហ្នឹងយើងចាំយើងគេកុំឲ្យនិយាយខុសប្រលពិបាកថតឡើងវិញកំណាបគេថាម៉េចថាខ្លាញ់ហៅត្បិតខ្ជិលនាយតកាំងត្បិតពុលរក្សាឲ្យសុកត្របគង់ត្បិតស្រីចេះសំចៃទុកផ្ទះធំស្រណុកត្បិតភរិយាជាអញ្ចឹងកំណាបហ្នឹងគឺជាកំណាបរបស់ព្រះរាជសម្ភារហើយនៅក្នុងកំណាបហ្នឹងជាបទកកតិមាន7ឃ្លាមួយឃ្លាមាន4ជាងយើងឃើញថាមាន7ឃ្លាក៏ពិតមែនប៉ុន្តែវាចាច់អត្តន័យចេញជា4ខ្លាញ់ហៅត្បិតខ្ជិលហ្នឹងតែមួយឃ្លាហ្នឹងគឺមកអត្តន័យរបស់វាន័យត្រង់តែម្ដងហើយដល់ពេលនាយតកាំងត្បិតពុលរក្សាឲ្យសុកឃើញទេនៃកាងត្បិតពុលរសាឲ្យសុក2ឃ្លា2ឃ្លានឹងប៉ុន្តែអត្តន័យតែមួយទេហើយដល់ពេលត្រប់គង់ត្បិតស្រីចេះសំចៃទុក2ឃ្លាដែរអត្តន័យមួយផ្ទះធំស្រណុកត្បិតភរិយាជា2ឃ្លាដែរអត្តន័យមួយទៀតអញ្ចឹងក្នុងករណីដែលកំណាបបែបហ្នឹងវាមានកំណត់សំខាន់បើយើងគិតទៅថា4អញ្ចឹងយើងអាចចុះបន្តត4ដងបានអញ្ចឹងណាប៉ុន្តែនៅពេលដែលយើងយកទៅបកស្រាយត្រូវចាំថាយើងទៅសេបើសិនជា2ឃ្លានឹងវាមានអត្តន័យមួយយើងទៅសេទាំង2ឃ្លាតែម្ដងឧទាហរណ៍ថាឃ្លាដែលលើកឡើងថានាយថ្កើងត្បិតពុលរក្សាឲ្យសុខគឺសំដៅដល់ស្អីស្អីចឹងទៅដល់ពេលយើងនិយាយអំពីទ្របគង់ត្បិតស្រីចេះសំចៃទុកត្រង់ឃ្លាថាទ្របគង់ត្បិតស្រីចេះសំចៃទុកមានន័យថាអីស្អីចឹងទៅយើងបកស្រាយបន្តចឹងទៅអញ្ចឹងអានេះក្បួននៃការបកស្រាយតែងសេចក្តីប្រធានបែបកំណាបផងដែរអ្វីដែលលោកគ្រូចង់ប្រាប់ហ្នឹងគឺតេតងជាមួយនឹងការចុះបន្តអញ្ចឹងបើសិនជាក្នុងករណីហ្នឹងយើងឃើញថាអត្តន័យកំណាបហ្នឹងវាចែកចេញជា4អត្តន័យជា4គុណសំខាន់យើងអាចចុះបន្ត4ដងបានបកស្រាយមួយឃ្លាហ្នឹង
ចុះបន្តម្ដងហើយចាំបកស្រាយទៅអាឃ្លាក្រោយដែលថាពីរឃ្លាផ្គូបគ្នាក៏ដោយយើងបកស្រាយមកកថាខណ្ឌរបស់វាទៅអាហ្នឹងក៏បានដែរក៏ប៉ុន្តែក្នុងប្រធានបែបកំណាប់នេះក៏យើងនៅតែអាចសរសេរតែម្ដងទៅរហូតក៏បានដែរចុះបន្តដាក់ថាជាការពិតណាស់ស្អីស្អីយើងបកស្រាយរហូតទៅដល់ចាំទៅដល់សរុបសេចក្ដីចាំយើងចុះបន្តទៅតែម្ដងក៏បានដែរអញ្ចឹងបកទៅកាន់សំណួររបស់បងប្អូនយើងដែលបានសាកសួរមកនេះគឺប្អូនស្រីអ៊ីសៃហាតកតងជាមួយនឹងថាតើគំនិតសំខាន់ចូលបន្តប៉ុន្មានដងអញ្ចឹងលោកគ្រូបានបកស្រាយឲ្យណាយ៉ាងហោចណាស់ពីម្ដងឡើងទៅនៅក្នុងការបកស្រាយប្រធានហ្នឹងគឺឬក៏គំនិតសំខាន់ហ្នឹងប៉ុន្តែក៏វាអាស្រ័យទៅលើគំនិតសំខាន់ដែលយើងមានដែរបើសិនជាយើងចង់ចុះបន្តគំនិតសំខាន់មួយចុះម្ដងគំនិតសំខាន់មួយចុះម្ដងក៏អត់អីដែរអញ្ចឹងណាក៏ប៉ុន្តែបើសិនយើងអត់សូវយល់ច្បាស់ទេយើងចុះយើងសរសេរចុះបន្តតែម្ដងនេះដាក់ថាជាការពិតណាស់បកស្រាយប្រធានយកតែមងទៅចាំទៅដល់កន្លែងសរុបសេចក្តីចាំយើងចុះបន្តបញ្ចប់តែម្ដងបញ្ចប់តួសេចក្តីអានេះសង្ឃឹមថាបងអូនអ៊ីសៃហាក៏ដូចជាអ្នកសិក្សាទាំងអស់នឹងទទួលបានច្បាស់លាស់ពីព្រោះវីដេអូនេះគឺនិយាយចំទិសដៅតែទៅរឿងការបកស្រាយប្រធានទេការចុះបន្តនៅក្នុងការបកស្រាយប្រធានអញ្ចឹងវីដេអូនេះលោកគ្រូសុំជូនតែប៉ុណ្្នឹងឯងសង្ឃឹមថាអ្នកម្ចាស់សំណួរក៏ដូចជាអ្នកសិក្សាទាំងអស់ទទួលយកបានបើមានការខុសឆ្គងសូមអធិស្ឋានហើយសូមអរព្រគុណនិងអរគុណណាស់ដែលអ្នកទាំងអស់គ្នាតែងតែនិយមតាមដានទស្សនាក៏ដូចជាចូលរួមសិក្សានៅអសរសាស្ត្រអសរសិល្ប៍ខ្មែរយើងពីព្រោះមានតែខ្មែរយើងនឹងហើយទើបអាចធ្វើឲ្យអសរសាស្ត្រអសរសិល្ប៍ខ្មែរយើងនៅគង់វង្សទៅបានអញ្ចឹងយើងជួយគ្នាសិក្សាទាំងអស់គ្នាណាសិក្សាទាំងអស់គ្នាអរគុណច្រើនចំពោះការសិក្សាហើយបើមានសំណួរមានបញ្ហាផ្សេងៗអាចទៅសេដាក់នៅខាងក្រោមវីដេអូនឹងចុះលោកគ្រូនឹងព្យាយាមលើកមកបកស្រាយជូនទៅតាមចំណេះដឹងនិងបទពិសោធន៍ដែលមានជាក់ស្ដែងទេកន្លែងណាដែលអាចធ្វើបាននឹងធ្វើជូនអញ្ចឹងអរគុណសម្រាប់ការទស្សនានៅវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយជាបន្តទៀត